ជើហាក់ងុយទឹកហើយហ្នឹងណាគ្រូខ្ញុំម្នាក់បងលុយ ចាំផ្លែអតិថិជនអ្នកគ្រូមួយទឹកហើយឡើយហើយ ពីអូងុយទឹកអូពីតោះបងចឹងមិនខ្ញុំប្រញាប់បងលុយហ្នឹងឃើញទេបងលុយមុនថ្ងៃហ្មង អ្នកអ្នកគ្រូខ្ញុំចង់បងមុនអ្នកគ្រូខ្ញុំចង់បងមុនអ្នកគ្រូ អតិថិជនខ្វះ10ថ្ងៃទេមិនត្រូវបង់តា អត់ទេខ្ញុំខ្ញុំខ្ញុំធ្វើបងឲ្យហើយណាគ្រូខ្ញុំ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 រវល់ខ្លាចខ្លាចថ្ងៃថ្ងៃបងរវល់ណាគ្រូ ហើយម៉ោងនេះក៏អញ្ចឹងដែរតែមិនតំខ្ចីសោះហ្នឹង ឲ្យអ្នកគ្រូ CEO បាត់ហើយ ហើយមិនទាន់ដល់ថ្ងៃបងឯងអ្នកគ្រូ CEO មិនបងលុយអញអ្នកគ្រូ CEO យ៉ាង បងមុនទៅខ្លាចយឺតយ៉ាវអ្នកគ្រូកណី អញ្ចឹងណា ជើហាក់ងុយទឹកហើយហ្នឹងណាគ្រូខ្ញុំម្នាក់បងលុយ ចាំផ្លែអតិថិជនអ្នកគ្រូមួយទឹកហើយឡើយហើយ ពីអូងុយទឹកអូពីតោះបងចឹងមិនខ្ញុំប្រញាប់បងលុយហ្នឹងឃើញទេបងលុយមុនថ្ងៃហ្មងតំតណាគ្រូខ្ញុំចាំ អូយមិនឲ្យចាំយូរបន្តិចទេណាដោយសារអ្នកគ្រូជាប់មួយទឹកហ៎ អ្នកអ្នកគ្រូខ្ញុំចង់បងមុនអ្នកគ្រូខ្ញុំចង់បងមុនអ្នកគ្រូ អតិថិជនខ្វះ10ថ្ងៃទេមិនត្រូវបង់តា អត់ទេខ្ញុំខ្ញុំខ្ញុំធ្វើបងឲ្យហើយណាគ្រូខ្ញុំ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 រវល់ខ្លាចខ្លាចថ្ងៃថ្ងៃបងរវល់ណាគ្រូ ហើយម៉ោងនេះក៏អញ្ចឹងដែរតែមិនតំខ្ចីសោះហ្នឹង អ្នកគ្រូបងឲ្យហើយទៅឡខ្ញុំលវជាប់កូនឈឺទៅមើលយកកូនទៅពេទ្យអញ្ចឹងណាចង់បងឲ្យអ្នកគ្រូ ចឹងអត់អីទេដាក់មកហើយតខ្ចីស្រួលហើយសងស្រួលអញ្ចឹងថ្ងៃក្រោយចង់ខ្ចីហ្មងតែអ្នកគ្រូឲ្យទៀតដែរ បាទបាទអ្នកគ្រូកុំភ័យអារឿងសងហ្នឹងមកមកមុនមុនមុន ខ្ញុំ ថ្ងៃបង ថ្ងៃហ្មងណាគ្រូខ្ញុំអត់ឲ្យអ្នកគ្រូបាក់ហត់ទៅទៀតទៀតដល់ទៀតឲ្យអ្នកគ្រូខ្ញុំមកដល់ទៀតអ្នកគ្រូហ្មង បាទអ្នកគ្រូ ចឹងចឹងអរគុណណាអ្នកគ្រូណា បាទ ខ្ញុំលាទៅណា បាទអ្នកគ្រូទៅវិញសិនអ្នកគ្រូ ចាចាអត់អី បាទរូបស្អីស្អាត សុខសប្បាយ អញហើយ ថ្ងៃខ្លះយើងបងទៀតលឿន អ្នកគ្រូចឹងចឹងខ្ចីញឹកតិច តែអ្នកគ្រូ អ្នកគ្រូទៅសិនហើយអ្នកគ្រូ ចាចាជំរាបលាបងគិតទៅជីវិតអ្នកគ្រូ CEO ស្រីអត់មានពិបាកទៅទាលុយអតិថិជនដល់ផ្ទះទេអតិថិជនមកបង់លុយដល់ដល់ផ្ទះហើយចង់សួរទៅដល់ CEO ប្រុសៗមានសំណាងដូច CEO ស្រីៗអត់ ថាអ្នកគ្រូស្អាតហ៎បងអូយ បងបងត្រូវតែបងមុនតែអត់បងមុនព្រោះដោយសារអីកូនរសាឈឺណាអឺខ្លាចយើងលវអញ្ចឹងទៅ អរេចាំខែក៏ខ្ញុំទៅបងមុន10ថ្ងៃទៀត អូបងមុន10ថ្ងៃទៀត បាទបាទបាទនេះបងដល់រដូវកាលបាល់ទាត់បងឲ្យមើលបាល់ទាត់ អូ នេះខ្ញុំពណ៌មើល មើលមើលតតមើលមើលមើល នឹងនឹង មកគ្នាអង្គុយមើលបាល់សើចសប្បាយសប្បាយមែនទេហើយមើលបាល់បដាមានដាក់អីជាក់ជាក់ចឹងមើលបាល់មិនបានយូរបង ចូលអូនឯងអូនឯងមិនដាក់មកហ៎ចាំដល់ឯង គេនង ហឺតា ខេបឌីឡាយឃើញទេរូបរាងគេចេញមកពិនិត្យតាន់សម័យហ្មងហើយសំខាន់ណាជាតិអល់កុលតែ4%ឯងស្រាសតុនញ៉ាំទៅឆ្ងាញ់ជួបបានយូរជួបបានយូរចឹងណា ហ្នឹង ហើយសំខាន់ណាមានរង្វាន់បានកាន់ច្រើនសន្ធឹកសន្ធាប់ហ្មងរង្វាន់ អុយមានរង្វាន់ទៀតអូនណា ណាហើយឥឡូវនឹងរដូវកាលបាល់ទាត់នេះបាល់មួយគ្រាប់ស្មើនឹងទឹកប្រាក់10ដុល្លារ ចឹង 10ដុល្លារ បាល់ពីរគ្រាប់ស្មើនឹងទឹកប្រាក់20ដុល្លារហើយកាន់តែពិសេសបាល់3គ្រាប់ទឹកប្រាក់រហូតដល់100ដុល្លារ បីគុំលើណា អែមណារង្វាន់គេច្រើនណាស់ណាហើយសំខាន់ណាស់រដូវកាលបាល់ទាត់ចឹងណាយើងមើលបាល់បដាយើងដាក់ជាក់ជាក់បដាខ្លែមួយម៉ូតឆ្ងាញ់ឆ្ងាញ់និយាយរួមទៅមើលបាល់បានយូរហើយឈ្នះរង្វាន់ច្រើនទៀតណា ហ្នឹងហ្នឹងតតតតយកដាក់បដាមើលបាល់បដាវារសជាតិវាកាន់តែឆ្ងាញ់ណា មើលចេះមកអូអែមតាបងអែមតា អូជាតិទៅចូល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 មកចូល អឺបងនិយាយចឹងមិនមានឃើញលុយខ្ញុំនៅកូនជ្រូកអត់ លុយអញ ហ្នឹងហើយ បងបោកមិញ បងយកលុយទៅណា យកឲ្យអ្នកគ្រូ CEO បាត់ហើយ ហើយមិនទាន់ដល់ថ្ងៃបងឯងអ្នកគ្រូ CEO មិនបងលុយអញអ្នកគ្រូ CEO យ៉ាង បងមុនទៅខ្លាចយឺតយ៉ាវអ្នកគ្រូកណី អញ្ចឹងណាខ្ញុំបងដែរខ្ញុំបងដែរតែតែបងគេហើយអីទេ មុនក្រោយកុំបងណៃទៅអូនណា Sorry, sorry. ទៅទៅទៅ